តែបងប្អូនឡាយនេះអស់សំឡេងនេះបងប្អូនអូ my god ឃើញកឡាបងប្អូនហើយញ៉ាំហើយមកកាត់វីដេអូមិនដឹងថានៅភោជនីយដ្ឋានណា buffet grand នៅ queen star ហ្នឹងមានកឡាបងប្អូននៅណេះបងប្អូនតា restaurant ភោជនីយដ្ឋានមានកឡាមានអីហ្នឹងគេប្តឹងគេអត់បានទេជំរាបសួរសួស្តីបងប្អូនថ្ងៃនេះថ្ងៃចុងសប្តាហ៍ឥឡូវនេះខ្ញុំកំពុងបើកបោឆ្លង state ពី Texas ទៅ Oklahoma អូពិបាកហៅ state ជាប់ state ខ្ញុំហ្នឹងបងប្អូនគឺទៅ Winstar Winstar ហ្នឹងគឺ casino បងប្អូននៅជាប់ state Texas ខ្ញុំហ្នឹងហើយខ្ញុំបើកពីផ្ទះខ្ញុំប្រហែលជា1ម៉ោង20នាទីអញ្ចឹងខ្ញុំបើកលើ freeway ប្រហែលជា75 speed អីទៅ80អីនឹង70អីទេបងប្អូនហើយវារៀងលឿនដែរអញ្ចឹងណាអញ្ចឹងឥឡូវយើងចូលមកដល់កន្លែងញ៉ាំអាហារហើយយើង free ticket ពួកដោយសារប្តីខ្ញុំគាត់មាន membership គេឲ្យមក2 ticket ខ្ញុំមក ticket អញ្ចឹងវា free និយាយទៅយើងយកសំបុត្រយកអីហើយចាំចូល receipt គេឲ្យហៅតុកហៅអីយើងទៅអង្គុយអញ្ចឹងណាបងប្អូនឥឡូវហ្នឹងកំពុងតែជួបជាមួយនឹង receipt ឲ្យគេឲ្យយើងទៅអង្គុយតាមលេខតុកលេខអីគេដាក់ឲ្យយើងអង្គុយប៉ុន្តែបងប្អូនឡាយនេះអស់សំឡេងនេះបងប្អូនអូ my god ឃើញកឡាបងប្អូនហើយញ៉ាំហើយមកកាត់វីដេអូមិនដឹងថានៅភោជនីយដ្ឋានណា buffet grand នៅ queen star ហ្នឹងមានកឡាបងប្អូននៅណេះបងប្អូនតា restaurant ភោជនីយដ្ឋានមានកឡាមានអីហ្នឹងគេប្តឹងគេអត់បានទេប៉ុន្តែវីដេអូខ្ញុំមិនដឹងម៉េចកាត់ទៅជាក់ស្ដែងអត់បានថតថងដូចរបៀបបើកចោលថតចំកឡារត់លើផ្លោនិយាយមែនអញ្ចឹងមានន័យថាកន្លែងហ្នឹងអត់ clean ណាបងប្អូនហើយយើងអាសាមកញ៉ាំដែរយើងអត់សង្កេតមើលអត់សង្កេតមើលជុំវិញផ្លោកន្លែងហ្នឹងទេយើងសង្កេតមើលតាមម្ហូបគេធ្វើ clean តែប៉ុន្តែអ្នកចាប់ហ្នឹងក៏វាចាប់កពុបរត់រីគេមិនទាន់ដល់ម៉ោងគេសម្អាតអញ្ចឹងណាអាហ្នឹងក៏ខ្ញុំយល់ដែរប៉ុន្តែលើផ្លោមានកន្លាតមានអីហ្នឹងបងប្អូនអញ្ចឹងវាមិនមែនតែម្ដងទេមកពីយើងអត់ឃើញអានេះចៃដន្យអីវីដេអូខ្ញុំថតបានអញ្ចឹងណាបងប្អូនOh my god ឥឡូវខ្ញុំនិយាយដល់វគ្គម្ហូបកន្លែងនេះបងប្អូនគឺម្ហូបគ្រប់សាសស្អីក៏មានដែរហើយមានតាំងពី Asian យើងទៀតប៉ុន្តែខ្ញុំញ៉ាំយើងធម្មតាយើង Asian យើងខ្មែរយើងញ៉ាំម្ហូប Asian ហើយយើងមិនសូវញ៉ាំម្ហូបអឺរ៉ុបឯវាអត់សូវឆ្ងាញ់សម្រាប់យើងអញ្ចឹងណាហើយខ្ញុំហ្នឹងក៏ចាប់មកបានប៉ុណ្ណឹងឯនេះបងប្អូនហើយតុកយើងអង្គុយអញ្ចឹងអើនិយាយចោះនិយាយឡើងពេលញ៉ាំហើយមកដល់ផ្ទះឃើញកឡាតអកសើហ្មងខ្ញុំនិយាយមែនណាដូចខ្ញុំបងប្អូនជឿសារវីដេអូទៅមើលវិញទៅឃើញកឡាតរត់លើផ្លោអស់សំណើចឥឡូវយើងត្រឡប់មកខ្ញុំញ៉ាំអីហើយខ្ញុំមកយក seafood បន្តយកទៅញ៉ាំហើយកន្លែងហ្នឹងខ្ញុំចូលចិត្តមកញ៉ាំគឺខ្ញុំចូលចិត្តញ៉ាំអា seafood ដូចជាគ្រឿងនេះបកាអ្នកបងប្អូនបកាហ្នឹងគេធ្វើឆ្ងាញ់ណាខ្ញុំទៅញ៉ាំកន្លែងហាងផ្សេងៗអត់ឆ្ងាញ់ដូចនៅ Winstar ហ្នឹងទេទី1គេ clean ណាបងប្អូនគេវះអាវះអាអាsorry វាអាចបកានឹងចោលអស់ហើយឡើងនិយាយទៅឡើងស្អាតហើយឡើង premium ហ្មងសាច់គេឆ្ងាញ់ហ្មងអត់ហឹងអត់ហឹងអត់ខ្សោះហើយបើខ្ញុំញ៉ាំតែផ្សេងៗមានខ្សោះហើយរងហើយបកាហ្នឹងគឺឆ្ងាញ់របៀបមកមាន good quality ហ្មងខ្ញុំមកដឹងថាម៉េចឲ្យពេញប៉ោះក៏អញ្ចឹងដែរបងប្អូនពេញប៉ោះស្រួយខ្ញោខំក្រឹបក្រឹបក្រឹបឆ្ងាញ់ណាពេញប៉ោះហ្នឹងខុសពីពេញប៉ោះដែលខ្ញុំទិញពីផ្សារខ្ញុំមកញ៉ាំសំបីនៅ Sprout ខ្ញុំទៅទិញយកពេញប៉ោះមកញ៉ាំក៏ខុសពីប៉ោះនៅ Winstar ហ្នឹងដែរពេញប៉ោះហ្នឹងគឺឆ្ងាញ់ប៉ុន្តែនិយាយចុះនិយាយឡើងបងប្អូនអត់អស់ចិត្តរឿងកាឡាតមិញទេលោកអើយឃើញកាឡាតហត់ពេញផ្លោមួយឯងប៉ុន្តែធម្មតាយើងមិនសេរីធ្វើកាច់រកកាច់រៀងអីប៉ុន្តែចង់និយាយថាខ្ញុំនិយាយពីច្បាប់នៅអាមេរិកនេះតែមានកឡាតមានអីចឹងឡាយ restaurant អត់បានទេគេប្តឹងណា
ឥឡូវយើងចូលវគ្គមកខ្វល់រឿងគេប្តឹងយើងចូលវគ្គរឿងយើងញ៉ាំបងប្អូនមើលមុខអ្នកញ៉ាំ stream និយាយទៅខ្ញុំចូលចិត្ត stream នៅកន្លែងហ្នឹងអញ្ចឹងយើងនៅហ្នឹងគេញ៉ាំអញ្ចឹងបងប្អូនរបៀបថាច្បាច់ក្រូចឆ្មាញ៉ាំមួយអាទឹកចលក់ខិតឆិបហ្នឹងអញ្ចឹងណាហើយមានពេញប៉ោះមានអីឆ្ងាញ់បងប្អូនសាក់ញ៉ាំអញ្ចឹងធ្រាប់ឆ្ងាញ់ចលក់អីនិយាយទៅបកាគេស្រស់ស្រស់អត់ឆ្អិនពេកទេហើយមើលមាត់ខ្ញុំញ៉ាំក៏ដឹងថាឆ្ងាញ់ដែរបងប្អូនខ្ញុំចូលចិត្តពេញប៉ោះពេញប៉ោះនៅនឹងឆ្ងាញ់មែនតើនិយាយទៅប្តីហុចពោតឲ្យមកម្ដុំសាក់ញ៉ាំក៏ញ៉ាំទៅឃើញរៀងដូចរបៀបអត់សូវឆ្ងាញ់ដែរពោតហ្នឹងប៉ុន្តែចេះញ៉ាំអស់យកមកកុំឲ្យចោលរបស់គេហើយឥឡូវយើងទៀតយើងញ៉ាំមកបកាញ៉ាំអីនឹងអស់ហើយយើងចូលដល់វគ្គអើយប្រអែមលៀងមាត់ហើយយើងទៅផ្ទះឲ្យបងប្អូនវីដេអូនឹងបញ្ចប់ត្រឹមពេលយើងញ៉ាំនេះនំខេកនំអីនេះខ្ញុំចង់និយាយបន្តិចបងប្អូនដូចខ្ញុំយកមកច្រើនខ្ញុំញ៉ាំអត់អស់ទេប៉ុន្តែយើងចង់ដឹងរសជាតិថ្មីថ្មីយើងចំណាយលុយបើសិនជាយើងចំណាយយើងត្រូវចំណាយលុយហ្នឹងអញ្ចឹងយើងចង់ដឹងរបស់ហ្នឹងមិនយើងត្រូវតែសាកយកមកញ៉ាំយើងកុំយកមកច្រើនមកមុខមកដុំមកហើយយើងចូលចិត្តតាមពិតមានរាប់រយមុខខ្ញុំសាកតាណាដែលយើងចាប់អារម្មណ៍ហ្មងដូចអានេះអញ្ចឹងអានេះខ្ញុំសាកញ៉ាំឆ្ងាញ់មែនតើខ្ញុំញ៉ាំហើយខ្ញុំញ៉ាំទៀតខ្ញុំឲ្យកូនយក2ដុំថែមទៀតតែចាំមើលទៅទៀតបងប្អូនឃើញហើយខ្ញុំញ៉ាំអស់ឡើង2ដុំហើយចំពោះពូអាពណ៌ស្វាយហ្នឹងរៀងឆ្ងាញ់ដែរតែឆ្ងាញ់អត់ច្រើនទេហើយលេនេះគឺខ្ញុំចូលចិត្តមែនតែនប៉ុន្តែខ្ញុំញ៉ាំម្ដុំទៅអាចិតអាចារ្យមិញនេះគឺអត់ឆ្ងាញ់ទេខ្ញុំអត់ញ៉ាំទេវារៀងជូខ្ញុំអត់ចូលចិត្តជូបាទគ្រីមបាឡេនេះគឺជាសម្រាប់ចិត្តខ្ញុំហ្មងហើយនិយាយពីត្រឡប់រឿងអាតលងស្វាយនេះអាខេកស្វាយនេះខ្ញុំញ៉ាំអត់សូវឆ្ងាញ់ទេប៉ុន្តែខ្ញុំព្យាយាមញ៉ាំអ្វីដែលយើងអាចញ៉ាំបានណាកុំឲ្យវេះរបស់គេច្រើនពេកប៉ុន្តែបើយើងមិនព្យាបើយើងមិនចេះយើងមិនញ៉ាំទៅកុំខ្វល់ពេកប៉ុន្តែព្រោះតែយើងចំណាយលុយត្រូវយកមកសាកគ្រប់រសជាតិអញ្ចឹងណាតែយើងកុំដូចថាបើយើងញ៉ាំមិនអស់ថ្ងៃក្រោយកុំយកមកទៀតយើងដឹងថាមុខនឹងយើងមិនញ៉ាំបើសម្រាប់ខ្ញុំញ៉ាំឆ្ងាញ់ខ្ញុំយកថែមទៀតដោយអានំមិញខ្ញុំយកមកថែម2ដុំទៀតហ៎និយាយទៅយើងត្រូវតែចំណាយលុយយើងត្រូវតែញ៉ាំដោយអានំចឹងខ្ញុំត្រូវ2ដុំខ្ញុំជួយចិត្តញ៉ាំហ៎ហើយមិនងាយបានញ៉ាំទេអារបស់ឆ្ងាញ់ឆ្ងាញ់អញ្ចឹងកន្លែងខ្លះមានដូចទេតោះមកកន្លែងហ្នឹងអញ្ចឹងណាបងប្អូនឥឡូវហ្នឹងនិយាយញ៉ាំបដាបដាកំពុងរកលុយធីបអីគេទៅទៀតវីដេអូហ្នឹងចាប់ត្រឹមប៉ុណ្្នឹងហើយបងប្អូនអរគុណដែលបងប្អូនបានទស្សនាហើយបើសិនខ្ញុំនិយាយអីខុសឆ្គងអីកុំប្រកែកប្រកាន់អូខេអរគុណជម្រាបលាបាយបាយ